សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកព្រាបសវັດចប់រដូវកូវីដ-19វិនិយោគមកក្របធំធំពីរក្នុងពេលតែមួយខណៈដែលការទប់ស្កាត់ជំងឺកូវីដ-19បានធ្វើឲ្យតារាជាច្រើនបានដេកផ្ទះព្រោះបណ្ដាការប្រគំតន្ត្រីទាំងឡាយត្រូវបានលុបចោលទាំងអស់នោះ តារាចម្រៀងជើងចាស់របស់ផលិតកម្មរស្មីហងមាសលោកព្រាបសវັດហៅស្នៃអិនវិញមិនបាននៅសំងំស្ងៀមត្រឹងនោះឡើយគឺលោកនៅតែមានភាពមមាញឹកនៅក្នុងមុខជំនួញរបស់លោកតាមរយៈការដាក់ទុនធំរហូតទៅដល់រាប់សែនដុល្លារវិនិយោគទៅលើការរកស៊ីមុខរបរធំពីរផ្សេងគ្នាក្នុងពេលតែមួយដែលអាចនិយាយបានថានៅពេលជំងឺផ្លូវដង្ហើមនេះស្ងប់ស្ងាត់ទៅគឺអាជីវកម្មនេះនឹងដំណើរការព្រមគ្នាតែម្ដង លោកព្រាបសវັດកំពុងសាងសង់ភោជនីយដ្ឋានគូផាងកាហ្វេនៅភូមិចរិះសង្កាត់គោកឃ្លៀងខណ្ឌសែនសុងដែលតាមរយៈការតុបតែងយ៉ាងប្រណិតនោះច្បាស់ជាចំណាយលុយរាប់សិបម៉ឺនដុល្លារខណៈដែលនៅភូមិពូទ្រូឃុំសែនមនោរមស្រុកអូររាំងខេត្តមណ្ឌលគិរីឯណោះវិញតារាចម្រៀងហងមាសរូបនេះបានទិញដីទុកជាច្រើនឆ្នាំមកហើយពេលនេះកំពុងសាងសង់រមណីយដ្ឋាន ដោយដាក់ឈ្មោះថាព្រាបសវັດរីសតទៀតផងតាមរយៈការដំណើរការគម្រោងរុកស៊ីធំទាំងពីរនេះព្រាបសវັດច្បាស់ជាចំណាយលុយរាប់សែនដុល្លារជាមិនខានពិសេសនៅរដូវដែលតារាជាច្រើនកំពុងតែគ្មានការងារធ្វើនោះព្រោះតែបណ្ដាការប្រគំតន្ត្រីទាំងឡាយត្រូវបានលុបចោលទាំងអស់ព្រាបសវັດបែរជាកាន់តែរវល់និងជាប់ដៃក្នុងការសាងសង់ទាំងភោជនីយដ្ឋាន និងរមណីយដ្ឋានរបស់លោកដំណើរគ្នាទៅវិញព្រាបសវັດប្រកាសថាលោកស្រឡាញ់ទេសភាពធម្មជាតិហើយបានទិញដីនៅស្រុកអូររាំងខេត្តមណ្ឌលគិរីនោះជាយូរឆ្នាំមកហើយទើបតែពេលនេះបានឈូឆាយឲ្យស្អាតមានទាំងទឹកជ្រោះហូរពីធម្មជាតិព្រោះលោកនឹងអភិវឌ្ឍនៅតំបន់នោះឲ្យក្លាយទៅជារមណីយដ្ឋានដ៏ស្រស់ស្អាតនាពេលខាងមុខតារាចម្រៀងដែលល្បីជិត3ទសវត្សរ៍នៅហងមេរូបនេះ មិនប្រាប់ថាលោកចំណាយថាវិការអស់ប៉ុន្មានទេទៅលើការធ្វើរមណីយដ្ឋាននោះដោយគ្រាន់តែលោកថាទេសភាពបែបនេះជាអ្វីដែលលោកស្រឡាញ់ខ្លាំងណាស់ជាប់នៅក្នុងបេះដូងតែម្ដងហើយលោកចង់អភិវឌ្ឍទីនោះឲ្យបានស្អាតដើម្បីបន្សល់ដល់មនុស្សជំនាន់ក្រោយឲ្យបានឃើញនៅពេលដែលលោកស្លាប់ទៅដោយឡែកភោជនីយដ្ឋានវិញលោកព្រាបសវັດមិនប្រាប់ថានឹងដំណើរការនៅពេលណាដែរ បន្ទាប់ពីលោកបានដោះស្រាយជាមួយប្រជាជនចំនួន76គ្រួសារដែលបានប្តឹងលោកកាលពីខែមុននោះព្រាបសវັດជាអ្នកចម្រៀងមានទ្រព្យស្ដុកម្នាក់ដែលក្រៅពីឈូជើងនៅក្នុងសិល្បៈបានយូរជាងគេលោកក៏មានមុខរបរក្រៅសិល្បៈជាច្រើនផងដែរដូចជាបើកហាងកាត់សក់បុកល្ហុងនិងរកស៊ីផ្នែកអចលនទ្រព្យជាដើម ខណៈដែលមុខជំនួញធំពីរគឺភោជនីយដ្ឋាននិងរមណីយដ្ឋាននឹងដំណើរការនាពេលខាងមុខនេះហើយតារាចម្រៀងដែលថតបានជាង 3,000 បទនៅហងមាសរូបនេះជារថយន្តទំនើប Range Rover, Ford និង Isuzu ហើយលោករស់នៅភូមិគ្រឹះនៅក្បែរផ្សារទួលកងយ៉ាងមានសេចក្តីសុខជាមួយភរិយានិងកូនប្រុសទាំង 3 ខណៈដែលឆ្នាំនេះព្រាបសវັດមានវ័យ 45 ឆ្នាំទៅហើយនោះលោកបានងាកមក បកផ្នែកចំនួនផ្ទួនផ្ទួនគ្នានិងបានផ្ដល់បទពិសោធន៍អាជីពចម្រៀងទៅឲ្យកូនប្រុសទាំងបីរបស់លោកក្នុងការត្រៀមស្នងដំណែងលោកនាពេលខាងមុខផងដែរបើទោះជាពេលនេះលោកនិងតារាចម្រៀងខេមរៈស្រីមុនកាន់តែមានការប្រជែងគ្នាកាន់តែខ្លាំងទៅៗក៏ដោយមហាជនបានឃើញថាព្រាបសវັດដែលជាកូនកំប្រែឪពុកតាំងពីក្មេងបានវិវត្តខ្លួនក្លាយជាតារាមានទ្រព្យស្តុកស្តម្ភនិងមានមុខចំនួនជាច្រើនក្នុងដៃ នៅពេលនេះជាគំរូល្អមួយសម្រាប់តារាស្រកក្រោយព្រោះថាទោះជាពេលខាងមុខព្រាវសវណ្ណច្រៀងលែងកើតក៏លោកមិនជួបផលវិបាកផ្នែកសេដ្ឋកិច្ចដែរព្រោះអ្វីៗពេលនេះលោកបានរៀបគម្រោងរកលុយក្រៅពីអាជីពសិល្បៈទៅហើយចាអាយដលពិតជាមិនធម្មតានោះទេក្នុងពេលឆាប់ៗខាងមុខនេះលោកនឹងបើកដំណើរការភោជនីយដ្ឋានផងនិងរមណីយដ្ឋានផងដែលភោជនីយដ្ឋាននៅក្រុងភ្នំពេញ ចំណែកឯរមណីយដ្ឋាននៅឯខេត្តមណ្ឌលគិរីពិតជាតារាដែលមានទ្រព្យស្ដុកមែនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា